មកបងប្អូនមកមើលវីដេអូដែលខុសគោលការណ៍ទាំងអស់គ្នាឥឡូវខ្ញុំជួបផ្ទាល់ហើយបងប្អូនចាវីដេអូចាស់ចានឹកស្មានមិនដល់នេះនៅក្នុង Facebook របស់ខ្ញុំចាបងប្អូនអញ្ចឹងមិនថានៅក្នុង Facebook ឬនៅក្នុង page បងប្អូនគួរតែឧស្សាហ៍ចូលមើល ជាដំបូងឲ្យចូលមកក្នុង Facebook ឬ page របស់យើងចាបងប្អូនចាឲ្យបងប្អូនសង្កេតមើលចាពាក្យថា reel ហ្នឹងណាបងប្អូនចាកន្លែងដែលយើង post វីដេអូខ្លីឲ្យយើងចុច reel ខាងលើហ្នឹងមកកន្លែងដែលខ្ញុំចោលបងប្អូនចារួចហើយបងប្អូនសង្កេតមើលកន្លែងក្បាលមីក្រូនេះណាបងប្អូនចាឲ្យយើងឧស្សាហ៍ចុចចូលមើលចាបងប្អូនអានេះនៅក្នុង Facebook របស់ខ្ញុំចាខុសទៀតពីវីដេអូបងប្អូននេះឃើញអត់បងប្អូនឃើញក្បាលមីក្រូឃើញសញ្ញាខ្វែងពណ៌ក្រហមអត់អត់មានអីបងប្អូនកាន់ប្រហោះទេសភាពសោះហ្នឹងតែអារូបមួយទៀតហ្នឹងលក់អវ៉ាន់កាលពីយូរឆ្នាំមកឲ្យចុចតាមដៃខ្ញុំមកកន្លែងពងត្រី3ហ្នឹងហើយអូសឡើងមកលើមកបងប្អូនរកពាក្យថាលុបណាចារួចហើយវាលោតមកចាចុចលុបទៅចាចាចូលទៅសាមីបើវាអត់បាត់អត់អីទេបងប្អូនចាំចូលម្ដងទៀតចាលុបមួយទៀតសិនចាអានេះលក់អីវ៉ាន់យូរឆ្នាំហើយវាទៅលោតមករួចហើយចុចពាក្យដដែលមកកន្លែងលុបបងប្អូនចាពេលដែលចុចលុចរួចហើយឲ្យយើងចុចចេញណាអាចុចចេញសាមីមកហើយចាំចូលមកវិញម្ដងទៀតចាំមើលមើលវាលុបអត់ចាចុចចូលសាមីមកចាចុចកន្លែងដដែលចាអានេះយើងលុបរួចរាល់ហើយបងប្អូនចាអញ្ចឹងមិនថានៅក្នុង page ឬនៅក្នុង Facebook សំខាន់ណាបងប្អូនបើយើងជាប់ហើយយើងអត់ដឹងគឺ Facebook បិទការមើលឃើញណាចា។